ស្ដាយដែរដោយសារតែពេលវេលានឹងកំណត់បងនឹកអូនខ្លាំងណាសង្សារចាស់បងអើយបងចង់ត្រឡប់ក្រោយរកវេលាមានស្ងួនគ្មានពេលអាយកោណាស្មើពេលគ្មានអូនរស់រាល់ថ្ងៃមិនដឹងខ្លួនរស់ព្រោះអ្នកណាអរគុណច្រើនតាមសំណូមពរអរគុណជួបគ្នាឱកាសក្រោយទៀតក៏សូមផ្ញើជូនជំរាបទាំងអស់ជូនដល់ទស្សនិកជននៅទីនេះផ្ទាល់ក៏ដូចជាទៅតាមគេហដ្ឋានផងដែរអរគុណច្រើនចា៎អរគុណច្រើនចំពោះលោកឆៃវរៈយុទ្ធជូនពរសុខភាពល្អសំណាងល្អជួបគ្នានៅឱកាសក្រោយទៀតនៅពេលនេះពីកម្មវិធីតន្ត្រីខារ៉ាបាល់ញ៉ាំសម្រាប់មួយផ្លែតសិនបងចង់ត្រឡប់ក្រោយរកវេលាមានស្ងួនគ្មានពេលអាយកើតរស់ព្រោះអ្នកណោអរគុណច្រើនតាមសំណូមពរបងនឹកអូនខ្លាំងណាសង្សារចាស់បងអើយណាស្មើពេលគ្មានអូនរស់រាល់ថ្ងៃមិនដឹងខ្លួនស្ដាយដែរដោយសារតែពេលវេលានឹងកំណត់